ំដល់កញ្ញាប្រច័ន្ទសំភ័សបាទសូមជម្រាបសួរបាទជម្រាបសួរទឹកដោមសំនៀងរបស់កញ្ញាប្រច័ន្ទសំភ័សក៏បានសាត់ឆ្ងាយបន្តិចពីអារម្មណ៍ទូរទស្សនិកជនទៅហើយដែលរៀបរាប់អំពីអនុស្សាវរីយ៍នៅឯទឹកដីនៃស្រុកបាទីខេត្តតាកែវឥឡូវនេះយើងបាយចំពោះមកកាន់អនុស្សាវរីយ៍របស់អ្នកកំពុងធំវិញម្ដងចា៎ដែលយុវជនមកពីកំពុងធំរបស់យើងលោកបានជាប់ស្រ័យទៅនឹងប៉ោយប៉ែតការពិតចំពោះប៉ោយប៉ែតគឺជាបាត់ចម្រៀងក្រោយនេះទេចា៎ក៏ប៉ុន្តែដោយសារតែយើងគិតថាអាចយកមកច្រៀងបានព្រោះថាវាជាបាត់ចម្រៀងដែលរៀងចាស់បន្តិចទៅហើយដូច្នេះសូមគ្រប់អញ្ជើញបន្តអារម្មណ៍នៅបាត់ចម្រៀងចំពោះប៉ោយប៉ែតប៉ោយប៉ែតតូចតន់បងអើយរៀមបានជុំហើយពើអើយអាណិតបងអ្នកចំងាយមកពីឆ្ងាយពិតពីយប់ងងឹតសុំជ្រោទាំងមុំបាអូនលឺហើយកែវហើយគុំខ្មាំងយប់ងងឹតណាស់បងដាច់ចិត្តសុំទាំងស្បែកំសត់របស់ស្រីមុំហុំឋានសុខខំស្រពោយបែតថ្មីយប់អើយយប់ស្ងាត់ខ្យល់ផាត់ទឹកហូរប៉ោយប៉ែតដងអូជាប់ព្រំដែនថៃព្រៃយំក្រលុតគួចនឹកអាល័យគិតថាស្អែកថ្មីលាថ្លៃពុំងាយមានតែចម្រៀងច្រៀងបញ្ចាំចិត្តសូមផ្ញើជីវិតស្រស់ស្រីស្នេហាពេលព្រឹកថ្ងៃឆាប់បងលាជីវ៉ាសូមព្រេងវាសនាបងបានជួបស្រីយប់ស្ងាត់ចោលផាត់ទឹកហូរប៉ោយប៉ែតដងអូជាប់ព្រំដែនថៃត្រីយំក្រលុចគួចនឹកអាល័យគិតថាស្អែកថ្មីលាថ្លៃពុំងាយតែចម្រៀងច្រៀងបញ្ចាំចិត្តសូមផ្ញើជីវិតស្រស់ស្រីស្នេហាពេលព្រឹកថ្ងៃឆាប់បងលាជីវ៉ាសូមព្រេងវាសនាបងបានជួបស្រីគាត់ណាស់ចាចំប៉ាប៉ោយប៉ែតបានរស័តពីអារម្មណ៍លោកអ្នកទៅហើយចាឥឡូវជាបន្តជួបជាមួយនឹងតារាកិត្តិយសយើងមួយរូបទៀតគឺអ្នកស្រីសុកសារីចាសុកលីបាទ
សរីសុកលីចាសរីសុកលីចាដែលមានការគ្រប់គ្រងពីសំណាក់ទូរទស្សន៍នីតិជននៅលោកបានទស្សនាកម្មវិធីមរតកសំនៀងកន្លងមកពេញចិត្តនៅទឹកដំសំនៀងរបស់អ្នកស្រីសរីសុកលីយើងក៏បានផ្ដល់កិត្តិយសអញ្ជើញសាជាថ្មីម្ដងទៀតជាបឋមនេះអ្នកស្រីសរីសុកលីនឹងលើកយកនៅវត្តដងជ្រោះទឹកភ្នែក